ខ្ញុំបាទលោកគ្រូមហាជុំសូមអនុញ្ញាតគោរពជម្រាបសួរដល់បងប្អូនកូនក្មួយសិស្សគុណទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ដ៏ជ្រាលជ្រៅជាទីបំផុតរបស់លោកគ្រូមហាជុំសម្រាប់ថ្ងៃស្អែកណាថាតើថ្ងៃស្អែករាសីរបស់អស់លោកអ្នកឡើងឬមួយក៏ចុះឬមួយក៏យ៉ាងណាខ្ញុំនឹងរៀបរាប់លម្អិតបាទជូនដល់អស់លោកអ្នកទាំងអស់គ្នាផងដែរបាទឥឡូវនេះលោកគ្រូចាប់ផ្ដើមទស្សទាយនៅជោគជតារាសីតែម្ដងទៅខ្ញុំមិននិយាយយូរទេព្រោះកូនចៅលោកបានអញ្ជើញចូលមើលមកច្រើនដែរអញ្ចឹងអត់និយាយយូរទេណាអត់និយាយយូរទេអញ្ចឹងកូនចៅចាំស្ដាប់ថាតើរាសីរបស់យើងនៅថ្ងៃស្អែកនេះបាទយ៉ាងម៉េចដែរណាបាទកូននីតាជម្រាបសួរលោកគ្រូនៅផ្ទះមានតុកកែកន្ទុយ2តុកកែកន្ទុយ2ហេងបាទមានតុកកែកន្ទុយ2ហេងមានលៀបមានជ័យជោគជ័យណាកូនណាបាទអរគុណច្រើនអញ្ចឹងជាដំបូងលោកគ្រូសូមទស្សទាយជូនដល់កូនចៅសិស្សគុណទាំងអស់បាទដែលកើតនៅឆ្នាំជូតគឺឆ្នាំជូតរាសីមធ្យមបាទលេខសំណាងគឺលេខ836ពណ៌សំណាងគឺពណ៌លឿងបាទលោកអ្នកដែលកើតនៅឆ្នាំជូតកូនចៅប្រុសស្រីទាំងអស់ណាបាទឆ្នាំជូតរាសីរបស់លោកអ្នកគឺមធ្យមឆ្នាំជូតរាសីមធ្យមហើយលេខសំណាងគឺលេខ836បាទលេខ836ហើយពណ៌សំណាងគឺពណ៌លឿងអញ្ចឹងសូមឲ្យកូនចៅសិស្សគុណទាំងអស់ដែលកើតនៅឆ្នាំជូតសូម comment លេខ836ហើយជួយ share នៅវីដេអូលោកគ្រូដាក់លេខ836ណាបាទអញ្ចឹងកូនចៅសិស្សគុណដែលកំពុងតាមដានទស្សនាវីដេអូលោកគ្រូ live នៅក្នុងរាត្រីនេះសូមឲ្យកូនចៅទាំងអស់ comment នៅការ live របស់លោកគ្រូបាទដាក់លេខ836ហើយ share នៅវីដេអូលោកគ្រូដាក់លេខ836ថ្ងៃស្អែកនេះកូនចៅដែលកើតនៅឆ្នាំជូតបើចង់ហេងគឺសូមឲ្យប្រើពណ៌លឿងណាអាចពាក់អាវពណ៌លឿងគឺជាពណ៌ហុងស៊ុយគឺជាពណ៌នាំលៀបនាំសំណាងនៅថ្ងៃស្អែកនេះលោកអ្នកដែលកើតនៅឆ្នាំជូតបើនិយាយពីកិច្ចការងារលក់ដូររកស៊ីការងារប្រកបនៅអាជីវកម្មផ្សេងផ្សេងគឺវារលូនខ្លះមិនរលូនខ្លះបាទវារលូនខ្លះវាមិនរលូនខ្លះប៉ុន្តែបើទោះបីជាកិច្ចការងាររបស់យើងវារលូនខ្លះមិនរលូនខ្លះក៏ពិតមែនប៉ុន្តែនៅថ្ងៃស្អែកនេះសូមជម្រាបជូនថាសូមយើងមានការអត់ធ្មត់ឲ្យបានច្រើនបន្តិចសូមយើងអត់ធ្មត់ឲ្យបានច្រើនបន្តិចណាបាទសម្រាប់កូនចៅដែលកើតនៅឆ្នាំជូតនឹងសូមឲ្យមានការអត់ធ្មត់ឲ្យបានច្រើនពីព្រោះថាស្អែកនឹងបើមិនអត់ធ្មត់ទេយើងអាចមានចំនួនឆ្លោះទាស់តែងគ្នាជាមួយអ្នកដែលធ្វើការជាមួយគ្នាយើងអាចមានចំនួនឆ្លោះទាស់តែងជាមួយអ្នកដែលប្រកបរបររកស៊ីជាមួយគ្នាឬមួយក៏យើងអាចមានចំនួនឆ្លោះទាស់តែងជាមួយនឹងគូស្នេហ៍ប្តីប្រពន្ធឬមួយក៏សង្សារអីជាដើមអញ្ចឹងពីព្រោះថាថ្ងៃស្អែកនេះបើតាមមើលជើងលេខបានបញ្ជាក់យ៉ាងច្បាស់ថាលោកអ្នកឆ្នាំជូតគឺអារម្មណ៍មិនសូវជាល្អប្រមាណទេណាអារម្មណ៍មិនសូវជាល្អប្រមាណទេរៀងមួម៉ៅច្រើនបន្តិចហើយក៏រៀងក្តៅក្រហាយបន្តិចដែរអញ្ចឹងបើសិនជាមួម៉ៅច្រើនក្តៅក្រហាយច្រើនអញ្ចឹងយើងត្រូវចេះទប់អារម្មណ៍របស់យើងណាយើងត្រូវចេះទប់អារម្មណ៍បើខឹងឲ្យអត់ប្រកាន់ធម៌ខន្តីណាកុំឲ្យមានចំនួនឆ្លោះទាស់តែងហើយកុំឲ្យមានរឿងតូចទៅជារឿងធំអីជាដើមយើងត្រូវចេះអត់ធ្មត់ណាស្អែកនឹងហើយការងារលក់ដូររកស៊ីប្រកបអាជីវកម្មអីគឺដោយលោកគ្រូប្រាប់ចឹងថាវារលូនខ្លះវាមិនរលូនខ្លះអញ្ចឹងបានន័យថាលក់ដូរយើងអាចលក់មិនសូវដាច់ខ្លះក៏លក់ដាច់ខ្លះអញ្ចឹងយើងមិនសូវជារលូនប្រហែលទេស្អែកនឹងអញ្ចឹងយើងត្រូវត្រៀមចិត្តឲ្យហើយយើងត្រូវតាំងចិត្តឲ្យហើយកុំកើតទុក្ខកុំពិបាកចិត្តហើយក៏ធ្វើចិត្តឲ្យទលាយព្រោះថាការលបងរកស៊ីវាមិនមែនតែរកតែមួយថ្ងៃនៅថ្ងៃស្អែកនឹងទេវាមានថ្ងៃបន្តទៀតរាប់រយខែឆ្នាំទៅមុខទៀតអញ្ចឹងបើស្អែកវាមានបញ្ហាអីតិចតួចយើងចេះអត់ធ្មត់ណាបាទយើងចេះអត់ធ្មត់ពីព្រោះថាយើងនៅមានពេលវេលាច្រើនទៀតសម្រាប់ទៅមុខណាបាទអញ្ចឹងទោះបីជាស្អែកវាមិនសូវជារលូនអីណាស់ណាទេសម្រាប់អ្នកកើតឆ្នាំជូតប៉ុន្តែយើងក៏រីករាយយើងក៏សប្បាយចិត្តទៅប៉ុន្តែអ្វីដែលហាម អ្វីដែលដែលបានប្រាប់ហ្នឹងគឺចង់និយាយថាមិនសូវសប្បាយចិត្តហើយអារម្មណ៍ក៏មួម៉ៅច្រើនអញ្ចឹងបើមិនសូវសប្បាយចិត្តអារម្មណ៍មួម៉ៅច្រើនវាអាចធ្វើឲ្យយើងនឹងកាន់តែខឹងច្រើនអញ្ចឹងអាចប៉ះទង្គិចអាចប៉ះពាល់នៅពាក្យសម្ដីអីជាមួយនឹងអ្នកក្បែរខ្លួនកាលណាយើងប៉ះពាល់ពាក្យសម្ដីពេលណាយើងប៉ះពាល់អីចឹងទៅវាខ្នក់ចិត្តវាអាចឆ្លោះគ្នាវាអាចអន់ចិត្តដាក់គ្នាអញ្ចឹងធ្វើយ៉ាងណាកូនចៅសិស្សគុណទាំងអស់បាទធ្វើយ៉ាងណាកូនចៅសិស្សគុណទាំងអស់ណាអត់ធ្មត់ឲ្យបានច្រើនអញ្ចឹងលោកអ្នកកើតឆ្នាំជូតសម្រាប់ការធ្វើដំណើរទៅទីជិតទីឆ្ងាយនៅថ្ងៃស្អែកនេះគឺអត់មានអីដែលជាបញ្ហាដែលធ្វើឲ្យយើងរាំងស្ទះមិនអាចទៅបានទេគឺយើងអាចធ្វើដំណើរទៅបានដោយរលូនណាបាទធ្វើដំណើរទៅទីជិតទីឆ្ងាយអីរលូនហើយចំពោះអឺសុខភាពក៏ល្អដែរអត់មានអីទេប៉ុន្តែគ្រាន់តែបានជំរាបថានៅថ្ងៃស្អែកនេះឲ្យប្រយ័ត្នរឿងចំនួនឆ្លោះទាស់តែងគ្នាមិនថាតែជាមួយស្នេហាមិនថាតែជាមួយគូសង្សារឬមួយអ្នកនៅជុំវិញខ្លួនទេណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំជូតអឺដើម្បីយកលៀបដើម្បីយកសំណាងដើម្បីយកហេងសូមឲ្យលោកអ្នកណាបាទ comment លេខ836 comment លេខ836ហើយជួយ share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ836ហើយសូមជូនពរឲ្យកូនកូនទាំងអស់បាទទទួលបានលៀបសំណាងទទួលបានហេងឲ្យជោគជ័យលុយកាក់ហូរចូលមានសុខសុភមង្គលកូនចៅអញ្ជើញទៅកម្មទីកន្លែងណាក៏សូមឲ្យជួបតែនឹងសុខសុវត្ថិភាពសូមឲ្យជួបតែនឹងអ្នកជ្រុំជ្រែងអ្នកស្រឡាញ់អ្នកអាណិតអ្នកពេញចិត្តអ្នកស្រឡាញ់គ្រប់គ្រងឲ្យបានច្រើនណាបាទអញ្ចឹងសូមជូនពរកូនចៅពីចម្ងាយអរគុណច្រើនណាអរគុណណាស់ជូនពរឲ្យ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 សុខសប្បាយឲ្យសុខចម្រើនបាទជំរាបសួរលោកគ្រូស្អាតណាស់បាទអរគុណច្រើនអរគុណខ្លាំងមែនទែនដែលបានសរសើរណាបាទស្អាតទៅនៅក្នុង Facebook ទេនៅក្រៅ Facebook គ្មានស្អាតអីទេណាបាទអរគុណច្រើនបន្ទាប់មកទៀតសូមទស្សទាយជូនដល់កូនចៅបន្តទៀតសម្រាប់អ្នកដែលកើតនៅឆ្នាំឆ្លូវបាទឆ្នាំឆ្លូវលោកអ្នកដែលកើតនៅឆ្នាំឆ្លូវរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះគឺឡើងខ្ពស់ត្រដែតបាទឡើងខ្ពស់ត្រដែតណាបាទកូនសុភ័ណ្ឌសាយ Hello teacher, thank you today me ហេងហេង thank so much បាទអរគុណណាកូនណាហើយលោកគ្រូក៏អរគុណដល់កូនដែរដែលបានផ្ញើបច្ច័យជូនលោកគ្រូអរគុណច្រើនមែនតែនសូមជូនពរជូនជ័យណាឲ្យកូនជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនទទួលជោគជ័យរកស៊ីមានបានកើតកាលវិលគុំតិចតិជុំដោយសេចក្តីបំណងប៉ងប្រាថ្នាណាបាទហើយអរគុណដល់កូនចៅដទៃទៀតដូចគ្នាដែលបានជូនបច្ច័យដល់លោកគ្រូបានរៀបរាប់ឈ្មោះអស់អីក៏សូមការខន្តីអភ័យទោសពីចម្ងាយផងណាបាទលោកអ្នកកើតឆ្នាំឆ្លូវគឺរាសីរបស់អស់លោកអ្នកឡើងខ្ពស់ត្រដែតណារាសីរបស់អស់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវស្អែកនេះគឺខ្ពស់ត្រដែតពណ៌សំណាងគឺពណ៌ក្រហមលេខសំណាងគឺលេខ746បាទលេខសំណាងគឺលេខ746ចឹងកូនចៅដែលកើតនៅឆ្នាំឆ្លូវសូមឲ្យកូនចៅ comment លេខ746សូមឲ្យកូនចៅ comment លេខ746លេខ746គឺជាលេខនាំលៀបនាំជ័យលេខ746គឺជាលេខនាំហេងនាំសុខនាំចម្រើនអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះឡើងខ្ពស់ត្រដែតហើយពណ៌សំណាងគឺយើងពាក់អាវពណ៌ក្រហមឬមួយក៏យើងប្រើពណ៌ក្រហមដើម្បីយកលៀបដើម្បីយកមង្គលដើម្បីយកហេងដែលឡែកលេខសំណាង746សូមកូនចៅ comment លេខ746ហើយជួយ share នៅវីដេអូលោកគ្រូដាក់លេខ746នៅថ្ងៃស្អែកនេះចំពោះលោកអ្នកដែលកើតនៅឆ្នាំឆ្លូវកិច្ចការងារលក់ដូររកស៊ីចំនួនជួញដូរផ្សេងផ្សេងគឺរមែងបានផលដោយរលូនរមែងបានផលដោយរលូនណាបាទជួបតែនឹងសុខជួបនឹងចម្រើនលុយកាក់ហូរចូលលក់អីក៏បានធ្វើអីក៏បានណាមានលៀបមានជ័យមានសេចក្តីសុខមានសេចក្តីចម្រើនហូរចូលណាបាទមានគេអាណិតមានគេស្រឡាញ់មានគេពេញចិត្តមានគេគប់ហារតីណាចូលចិត្តស្រឡាញ់គ្រប់ត្រូវយើងអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវសប្បាយចិត្តរីករាយណាបាទ ការលក់ដូររកស៊ីការធ្វើអាជីវកម្មនានាការចរចាចំនួនជួញដូរអីនៅថ្ងៃស្អែកនេះលោកគ្រូសូមជម្រាបជូនថាល្អណាអត់មានបញ្ហាអីទេអារម្មណ៍ផ្លូវចិត្តក៏រីករាយជ្រះថ្លាក៏សប្បាយចិត្តក៏រីករាយដែរណានៅថ្ងៃស្អែកនេះចឹងលោកអ្នកដែលកើតនៅឆ្នាំឆ្លូវហ្នឹងគឺរាសីឡើងខ្ពស់ទៅដែតហើយពណ៌សំណាងនិយាយម្ដងទៀតប្រាប់ម្ដងទៀតគឺពណ៌ក្រហមណាបាទចឹងសូមឲ្យកូនចៅទាំងអស់ដែលកំពុងតាមដានទស្សនាការ live របស់លោកគ្រូមហាជុំនៅក្នុងរាត្រីនេះគឺ comment លេខ746 share វីដេអូលោកគ្រូដាក់លេខ746ធ្វើដំណើរទៅទីជិតទីឆ្ងាយអីលោកអ្នកកើតឆ្នាំឆ្លូវគឺសុវត្ថិភាពបាទគឺសុវត្ថិភាពណាអត់មានជួបនៅរឿងរ៉ាវណាដែលមិនល្អអត់មានជួបនៅរឿងរ៉ាវណាដែលមិនមានការដែលគេហៅថាចំណុចអវិជ្ជមានសម្រាប់យើងទេអញ្ចឹងយើងសប្បាយចិត្តយើងរីករាយហើយយើងទទួលយកនៅអ្វីដែលជាលៀបដែលជាជ័យដែលជាសេចក្តីសុខដែលជាហេងដែលជាមង្គលសម្រាប់យើងទាំងអស់គ្នាអញ្ចឹងសូមជូនពរណាបាទឲ្យកូនចៅទាំងអស់ដែលកើតនៅឆ្នាំអឺឆ្លូវហ្នឹងឲ្យសុខចម្រើនឲ្យរីករាយឲ្យមានលុយកាក់ហូរចូលឲ្យធ្វើអីឲ្យកាក់កបអញ្ចឹងទៅហើយការធ្វើដំណើរទៅទីជិតទីឆ្ងាយសុវត្ថិភាពសេចក្តីស្នេហាគឺមានភាពផ្អែមល្ហែមល្អុកល្អឿនជាមួយគ្នាអត់មានឆ្លោះប្រកែកគ្នាហើយក៏អត់មានតោមនោះតោមនិញដាក់គ្នាដែរសុខភាពល្អណាស់បាទអញ្ចឹងសរុបទៅមកលោកអ្នកដែលកើតនៅឆ្នាំឆ្លូវគឺរាសីរបស់អស់លោកអ្នកគឺឡើងខ្ពស់តដែតជូនពរឲ្យលោកអ្នកមានលៀបមានជ័យជូនពរឲ្យលោកអ្នកហេងជូនពរឲ្យលោកអ្នកប្រកបនៅកិច្ចការងារអ្វីបានសម្រេចដោយសេចក្តីបំណងប៉ងប្រាថ្នាណាបាទឲ្យមានលុយហូរចូលឲ្យច្រើនឲ្យមានលៀបមានជ័យមានសេចក្តីសុខមានសេចក្តីចម្រើនចូលមកសម្រាប់លោកអ្នកនិងក្រុមគ្រួសាររបស់អស់លោកអ្នកផងដែរណាបាទសូមជូនពរជូនជ័យពីចម្ងាយផងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវបន្តបន្តមកទៀតលោកគ្រូសូមទស្សទាយជូនជូនដល់កូនចៅដែលកើតនៅឆ្នាំខាលវិញម្ដងបាទឆ្នាំខាលលោកអ្នកដែលកើតនៅឆ្នាំខាលរាសីរបស់អស់លោកអ្នកគឺឡើងខ្ពស់ត្រដែតបាទឡើងខ្ពស់ត្រដែតណាបាទរាសីរបស់អស់លោកអ្នកគឺឡើងខ្ពស់ត្រដែតណាសម្រាប់លោកអ្នកដែលកើតឆ្នាំខាលអញ្ចឹងឆ្នាំខាលហើយនឹងឆ្នាំឆ្លូវគឺរាសីឡើងខ្ពស់ដូចគ្នាលេខសំណាងគឺលេខ367លេខសំណាងគឺលេខ367អញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំខាលគឺរាសីឡើងខ្ពស់ត្រដែតលេខសំណាងគឺលេខ367អញ្ចឹងសូមឲ្យកូនចៅសិស្សគុណទាំងអស់ដែលកើតនៅឆ្នាំខាល comment លេខ367 share នៅវីដេអូលោកគ្រូដាក់លេខ367បាទលេខ367គឺជាលេខលៀបលេខជ័យសម្រាប់កូនចៅដែលកើតឆ្នាំខាលហើយសូមឲ្យកូនចៅទាំងអស់ដែលកើតនៅឆ្នាំខាលសូមលោកអ្នក share នៅវីដេអូលោកគ្រូហើយ comment នៅលេខ367ហ្នឹងទៅហើយពណ៌សំណាងប្រចាំថ្ងៃគឺពណ៌ស្វាយពណ៌សំណាងប្រចាំថ្ងៃគឺពណ៌ស្វាយណាបាទអញ្ចឹងកូនចៅសិស្សគុណដែលកើតនៅឆ្នាំខាលហ្នឹងសូមឲ្យលោកអ្នកប្រើពណ៌ស្វាយនៅថ្ងៃស្អែកហ្នឹងបាទប្រើពណ៌ស្វាយទៅធ្វើកិច្ចការងារអីនិយាយកិច្ចការងារអីចំនួនជួញដូរអីលោកអ្នកអាចប្រើពណ៌ស្វាយបានណាបាទដើម្បីយកលៀបយកជ័យដើម្បីយកសុខយកចម្រើនចឹងនៅថ្ងៃស្អែកនេះកិច្ចការងារលក់ដូររកស៊ីអាជីវកម្មលក់ចេញទិញចូលឬមួយក៏អ្នកលក់មាសលក់ពេជ្រលក់ត្រីឆ្អើរលក់ត្រីងៀតលក់សម្លប្រហើរលក់សម្លម្ជូរលក់សម្លប្រហុកលក់កាទៀវលក់លតឆាលក់កាហ្វេលក់ភេសជ្ជៈលក់តែជ្រក់លក់គុយទាវលក់អីហ្នឹងគឺសុំឲ្យគឺលក់ដាច់គឺលក់ដាច់ណាសម្រាប់លោកអ្នកកើតឆ្នាំខាលសម្រាប់អ្នកធ្វើការមិនថាមន្ត្រីរាជការមិនថាអ្នកមុខអ្នកកាលអ្នកអីក៏ដោយគឺលក់ដាច់បាទលក់ដាច់អស់អស់ណាលក់ដាច់ហើយលុយហូរចូលហើយអារម្មណ៍រីករាយសប្បាយចិត្តអ្នកដែលមិនទាន់បានការធ្វើក៏ទទួលបានការងារធ្វើអ្នកដែលមិនទាន់មានលៀបមានជ័យក៏ចាប់ផ្ដើមមានលៀបមានជ័យដែរអញ្ចឹងនៅថ្ងៃស្អែកនេះគឺការងារលក់ដូរលក់ដាច់ណាមិនថាលក់កាទៀវលក់កាហ្វេលក់គ្រឿងឧបភោគបរិភោគលក់អាហារគ្រឿងហូបចុកបុកតាពីអីគឺថាលក់ដាច់គ្រប់យ៉ាងណាស្អែកនឹងសប្បាយចិត្តរីករាយហើយបើការធ្វើដំណើរទៅទីជិតទីឆ្ងាយបើតាមការគុណគូរបស់លោកគ្រូមហាជុំមើលទៅគឺអត់មានអីដែលជាបញ្ហាមកប្រឈមបញ្ហាមករំខានទេ គឺយើងសុវត្ថិភាពគឺយើងធ្វើដំណើរទៅដោយរលូនគឺយើងធ្វើដំណើរទៅគឺមានលុយហូរចូលគឺយើងធ្វើដំណើរទៅគឺសប្បាយចិត្តហើយយើងរីករាយអញ្ចឹងសូមជូនពរឲ្យបានសុខសប្បាយឲ្យបានរីកចម្រើនណាបាទហើយសុខភាពរបស់យើងអ្នកកើតឆ្នាំខាលគឺល្អទៀតបាទអ្នកកើតឆ្នាំខាលគឺល្អទៀតអត់មានឈឺអត់មានគ្រុនហើយក៏អត់មានអីដែរបញ្ហាស្នេហាផ្អែមល្ហែមណាផ្អែមល្ហែមអូនស្រឡាញ់បងបងស្រឡាញ់អូនណាបាទជាតិនេះមានតែបងមានតែអូនមានតែបេះដូងមានតែថ្លើមមានប្រមាថអីចឹងទៅគឺស្រឡាញ់គ្នាល្អុកល្អឿនជាមួយគ្នាផ្អែមល្ហែមអ្នកដែលឆ្លោះគ្នាក៏ត្រូវគ្នាវិញអ្នកដែលមិនមិនមិនត្រូវគ្នាក៏ត្រូវគ្នាវិញចឹងដែរណាបាទអ្នកដែលមិនទាន់មានគូអាចជួបគូពិតអីនៅថ្ងៃស្អែកនឹងបានដូចគ្នាអញ្ចឹងសូមជូនពរឲ្យបានចម្រុងចម្រើនលៀបជ័យអញ្ចឹងត្រឡប់មកវិញសូមនិយាយឡើងវិញបន្តិចលោកអ្នកដែលកើតនៅឆ្នាំខាលគឺរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតបាទលេខសំណាងគឺលេខ367ពណ៌សំណាងគឺពណ៌ស្វាយរាសីរបស់អស់លោកអ្នកគឺឡើងខ្ពស់ត្រដែតណាសូមជូនពរជូនជ័យឲ្យកូនចៅប្រុសស្រីទាំងអស់ជួបលៀបជួបសំណាងអញ្ចឹងកូនចៅដែលកំពុងតែតាមដានទស្សនានឹងបើសិនជាលោកអ្នកកើតឆ្នាំខាលសូម comment លេខ367ហើយជួយ share វីដេអូរបស់លោកគ្រូដាក់លេខ367ដើម្បីយកលៀបយកជ័យយកសុខយកចម្រើនបាទសម្រាប់ថ្ងៃស្អែកណាបាទជូនពរឲ្យហេងហេងជូនពរឲ្យសំណាងល្អបន្ទាប់មកទៀតលោកគ្រូសូមទូទាជូនជូនដល់កូនចៅដែលកើតនៅឆ្នាំថោះណាបាទឆ្នាំថោះឆ្នាំថោះរាសីរបស់លោកនេះស្អែកនេះថោះគឺរាសីមធ្យមឆ្នាំថោះគឺរាសីមធ្យមណាបាទឆ្នាំថោះរាសីមធ្យមលេខសំណាងគឺលេខ566លេខសំណាងគឺលេខ566ពណ៌សំណាងគឺពណ៌ក្រមៅបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំថោះសូមឲ្យលោកអ្នក comment នៅលេខសំណាងគឺលេខ566ហើយពណ៌សំណាងគឺពណ៌ក្រមៅអញ្ចឹងសូមឲ្យកូនចៅទាំងអស់ដែលកំពុងតាមដានទស្សនាការ live របស់លោកគ្រូមហាជុំនៅក្នុងរាត្រីនេះសូមឲ្យកូនចៅដែលកើតឆ្នាំថោះ comment លេខសំណាងគឺលេខ566 comment លេខសំណាងគឺលេខ566ហើយជួយ share នៅវីដេអូលោកគ្រូដាក់លេខ566នោះលោកអ្នកនឹងទទួលបានលៀបទទួលបានជ័យទទួលបានហេងឆ្នាំថោះនៅថ្ងៃស្អែកនេះព្រលឹមឡើងលោកអ្នកពាក់អាវពណ៌ក្រមៅឆ្នាំថោះណាបាទព្រលឹមឡើងលោកអ្នកពាក់អាវពណ៌ក្រមៅពាក់អាវពណ៌ក្រមៅឬពណ៌ខ្មៅណាបាទដើម្បីទទួលលៀបទទួលជ័យដើម្បីហេងដើម្បីទទួលបាននៅសុខចម្រើនលុយកាក់មាសប្រាក់ហូរចូលដុល្លារហូរចូលណាបាទចឹងលោកអ្នកកើតឆ្នាំថោះនៅថ្ងៃស្អែកនេះការលក់ដូររកស៊ីអីគឺលក់ដូរដាច់ធម្មតាអត់មានលក់មិនដាច់អត់មានធ្លាក់អត់មានខាតអីទេគឺបានន័យថាលក់ដាច់លក់ដូរដាច់រកស៊ីមានបានតិចតិជុំសុខដុមរមនាមានលុយមានកាក់មានមាសមានប្រាក់ហូរចូលណាមានដុល្លារហូរចូលមានលុយហូរចូលចឹងទៅបាទការធ្វើដំណើរទៅទីជិតទីឆ្ងាយសម្រាប់អស់លោកអ្នកដែលកើតនៅឆ្នាំថោះនៅថ្ងៃស្អែកនេះមិនសូវជាល្អប្រមាណទេណាមិនសូវជាល្អប្រមាណទេអញ្ចឹងសូមជំរាបជូនថាស្អែកអ្នកកើតឆ្នាំថោះបើមិនចាំបាច់ទេកុំធ្វើដំណើរទៅផ្លូវឆ្ងាយស្អែកណាបាទលោកអ្នកដែលកើតឆ្នាំថោះបើមិនចាំបាច់ទេកុំធ្វើដំណើរទៅផ្លូវឆ្ងាយប៉ុន្តែបើសិនជាយើងធ្វើដំណើរនៅចិត្តចិត្តនឹងដូចជានៅក្នុងភ្នំពេញធ្វើដំណើរទៅធ្វើការទៅផ្សារតិចម្ហូបទៅអីហ្នឹងអាហ្នឹងគឺអត់មានបញ្ហាអីទេបាទគឺអត់មានបញ្ហាអីទេចឹងបើសិនជាលោកអ្នកមានបំណងចង់ធ្វើដំណើរផ្លូវឆ្ងាយអាហ្នឹងបើមិនចាំបាច់ទេយើងលើកពេលទៅមិនបាច់ទៅស្អែកទេណាបាទគឺបើមិនចាំបាច់ទេគឺយើងលើកពេលទៅមិនបាច់ទៅស្អែកទេសុំមួយថ្ងៃសុំមួយថ្ងៃណាសម្រាប់លោកអ្នកឆ្នាំថោះប៉ុន្តែបើអត់ទៅណាឆ្ងាយទេនៅចិត្តនៅពេញហ្នឹងទេណាបាទឬមួយនៅចិត្តផ្ទះទេឬមួយគ្រាន់តែថាអូជិះម៉ូតូជិះឡានទៅប៉ុនទៅការទៅផ្សារទៅផ្សោទៅធ្វើការទៅអីអាហ្នឹងគឺអាចទៅបានអត់មានអីដែលថាហាម5មិនឲ្យទៅទេប៉ុន្តែផ្លូវឆ្ងាយឧបមាថាពីពេញទៅរតនគិរីពីពេញទៅកញ្ចេះពីពេញទៅស្ទឹងត្រែងអីសុំកូនចៅកុំទៅអីសុំកូនចៅកុំទៅអីណាបាទសុំកូនចៅកុំទៅអីមិនបាច់ទៅទេបាទហើយបើចាំបាច់អានឹងមិនដឹងធ្វើមិនទេទៅទៅប៉ុន្តែត្រូវមានការប្រយ័ត្នប្រយែងហើយបើយល់ល្អកុំបើកកុំបអីណាបាទកុំបើកកុំបកុំអីសម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះណាបាទ អញ្ចឹងបន្តបន្តភ្ជាប់សេចក្តីមកអ្នកកើតឆ្នាំថោះស្អែកអត់មានអីទេគឺហាមមិនឲ្យតែធ្វើដំណើរទៅកាន់ផ្លូវឆ្ងាយប៉ុន្តែបើនិយាយពីរឿងរ៉ាវផ្សេងផ្សេងទៀតគឺអត់មានបញ្ហាអីទេគឺយើងអាចបន្តដំណើរទៅដោយរលូនលុយកាក់អីក៏ហូរចូលដោយរលូនដែរសេចក្តីស្នេហាសុខភាពអីលោកអ្នកកើតឆ្នាំថោះគឺល្អអត់មានបញ្ហាអីទេណាបាទអញ្ចឹងសូមឲ្យកូនចៅទាំងអស់បាទដែលកើតនៅឆ្នាំថោះហ្នឹងសូមឲ្យមានលៀបមានជ័យជោគជ័យចម្រើនរុងរឿងគ្រប់ប្រការទី1ឲ្យលុយហូរចូលទី2ឲ្យមាសហូរចូលទី3ឲ្យដុល្លារហូរចូលណាបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំថោះគឺលេខសំណាងគឺលេខ566ហើយពណ៌សំណាងគឺពណ៌ខ្មៅណាអញ្ចឹងសូមឲ្យលោកអ្នកដែលកើតឆ្នាំថោះ comment លេខ566ហើយ share វីដេអូលោកគ្រូដាក់លេខ566ហើយស្អែកពាក់អាវពណ៌ខ្មៅណាកូនណាបាទម៉ាក់អាប៊ីកូនសូមគោរពជំរាបសួរលោកគ្រូបាទជំរាបសួរកូនជំរាបសួរពីចម្ងាយជូនពរឲ្យកូនហេងឲ្យកូនធ្វើម៉េចក៏ដោយឲ្យជោគជ័យធ្វើម៉េចក៏ដោយឲ្យកូនរីកចម្រើនឲ្យកូនលក់ដូរដាច់សុខសប្បាយណាកូនណាបាទកូនកូនទាំងអស់គ្នាក៏អញ្ចឹងដែរជូនពរឲ្យកូនចៅហេងជូនពរឲ្យកូនចៅមានលៀបមានជ័យជូនពរឲ្យកូនចៅសំណាងល្អណាកូនណាបាទពួកលោកគ្រូអត់មានបំណងអីក្រៅអំពីតែធ្វើម៉េចឲ្យកូនចៅបានលៀបបានជ័យបានសុខបានចម្រើនតែប៉ុណ្្នឹងទេណាបាទអញ្ចឹងឲ្យកូនចៅមានលៀបមានជ័យឲ្យកូនចៅសុខសប្បាយឲ្យកូនចៅហេងឲ្យកូនចៅទាំងអស់បាទទទួលបាននៅសេចក្តីសុខសេចក្តីចម្រើនអញ្ចឹងទៅណាអំពើល្អតែងតែនាំមកនៅសេចក្តីសុខអញ្ចឹងរាសីខ្ពស់ហើយសាងល្អហើយធ្វើល្អទៀតអានឹងគឺកាន់តែល្អកាន់តែប្រសើរកាន់តែប្រពៃកាន់តែថ្លៃថ្លាណាបាទសូមជូនពរឲ្យកូនចៅទាំងអស់សុខសប្បាយឲ្យកូនចៅទាំងអស់ហេងណាបាទបាទបន្តមកទៀតយើងសូមទូទាយជូនដល់កូនចៅដែលកើតនៅឆ្នាំរោងបាទឆ្នាំរោងបាទលោកអ្នកដែលកើតនៅឆ្នាំរោងវិញម្ដងឆ្នាំរោងរាសីរបស់អស់លោកអ្នកគឺមធ្យមនៅថ្ងៃស្អែកណាគឺលោកអ្នកដែលកើតនៅឆ្នាំរោងហ្នឹងគឺរាសីមធ្យមបាទគឺរាសីមធ្យមណាបាទហើយលេខសំណាងគឺលេខ234លេខសំណាងគឺលេខ234ចឹងសូមឲ្យកូនចៅទាំងអស់ដែលកើតនៅឆ្នាំរោងសូមលោកអ្នក comment លេខ234ណា comment លេខ234ហើយជួយ share អឺលេខការ live របស់លោកគ្រូនឹងដាក់លេខ234ណាបាទអឺកូនលក្ខ BMC បាទកូនឆ្នាំរោងកូនចាំចាំស្ដាប់ណាថាតើរាសីរបស់កូនយ៉ាងម៉េចខ្ញុំនឹងទស្សទាយជូនជាប្រចាំថ្ងៃចឹងទៅចឹងកូនចៅចាំស្ដាប់ណាបាទនៅថ្ងៃស្អែកហ្នឹងតើរាសីរបស់យើងយ៉ាងម៉េចដែរសម្រាប់កូនចៅដែលកើតនៅឆ្នាំរោងឆ្នាំរោងថ្ងៃស្អែកគឺកូនចៅខ្ញុំសូមជម្រាបជូនថាមិនសូវសប្បាយចិត្តមិនសូវរីករាយប្រហែលនេះថ្ងៃស្អែកហ្នឹងមួម៉ៅច្រើនថ្ងៃស្អែកហ្នឹងឆ្នាំរោងមួម៉ៅច្រើនថ្ងៃស្អែកហ្នឹងឆ្នាំរោងរៀងក្តៅចិត្តច្រើនអញ្ចឹងដើម្បីលៃយ៉ាងម៉េចកុំឲ្យក្តៅចិត្តលៃយ៉ាងម៉េចកុំឲ្យអឺអឺអឺកុំឲ្យខ្សៅมองចិត្តណាបាទកុំឲ្យក្តៅចិត្តកុំឲ្យសៅมองចិត្តគឺសូមឲ្យកូនចៅទាំងអស់តាំងចិត្តឲ្យសប្បាយរីករាយពីព្រោះថាកាលណាតែមិនសប្បាយចិត្តកាលណាតែមិនរីករាយគឺនៅថ្ងៃស្អែកហ្នឹងឪចង់ជំរាបជូនកូនគ្រប់គ្នាថាគឺខាតលៀបហើយថ្ងៃស្អែកហ្នឹងអញ្ចឹងថ្ងៃស្អែកហ្នឹងចង់ចង់ខ្ញុំជំរាបជូនថាតាមជើងលេខគេបានប្រាប់យ៉ាងច្បាស់ត្មងថាឆ្នាំរោងវាអាចជួបរឿងក្តៅក្រហាយរឿងក្តៅក្រហាយសម្រាប់លោកអ្នកដែលកើតឆ្នាំរោងហ្នឹងគឺវាមិនមែនសុកសុកវាកើតឲ្យក្តៅលឹកតិចទេវាមិនមែនសុកសុកកើតឲ្យវាកើតទេគឺអ្នកកើតឆ្នាំរោងហ្នឹងគឺចង់ជំរាបជូនថាវាអាចបុគ្គលិកក្រមអវាទអ្នកធ្វើការជាមួយអ្នកនៅចិត្តណានាំរឿងមកដាក់ខ្លួននាំរឿងមកឲ្យយើងឬមួយសំរឿងដាក់យើងធ្វើឲ្យយើងអត់បានកាលណាយើងអត់បានវាទាញទៅរកអាអារឿងមិនល្អហ្នឹងហើយវាទៅរឿងអារឿងមិនល្អហ្នឹងហើយអញ្ចឹងដល់ពេលអញ្ចឹងគឺសូមឲ្យកូនចៅទាំងអស់ដែលកើតនៅឆ្នាំរោងហ្នឹងបាទធ្វើយ៉ាងម៉េចក៏ដោយគឺប្រុងប្រយ័ត្នទប់ទល់ឲ្យបានពីព្រោះថាសត្រូវវាចិត្តវាយលុកហើយព្រោះថាសត្រូវវាចិត្តវាយលុកហើយបាទអញ្ចឹងយើងដឹងថាសត្រូវវាយលុកកាលណាតែយើងសត្រូវគឺតំណាងឲ្យគេនាំរឿងមកដាក់យើងអញ្ចឹងកាលណាដែលយើងខឹង គឺយើងឆ្លាក់ចូលក្នុងអន្លង់របស់សត្រូវហើយអញ្ចឹងយើងក៏កុំខឹងថ្ងៃស្អែកជំរាបទៅជំរាបទៀតប្រាប់ទៅប្រាប់ទៀតថាកុំខឹងឲ្យសោះអត់ឲ្យខឹងទេណាកុំខឹងណាបាទកាលណាខឹងខុសខឹងខាតចឹងថ្ងៃស្អែកលោកអ្នកកើតឆ្នាំរោងទាំងប្រុសទាំងស្រីដែលកំពុងតាមដានទស្សនាការ live របស់លោកគ្រូមហាជុំនៅក្នុងរាត្រីនេះសូមជម្រាបជូនថាប្រាប់ឲ្យដឹងមុនថ្ងៃស្អែកបើយើងមិនខឹងក៏គេនាំឲ្យខឹងដែរចឹងអ្នកណាក៏ដោយព្យាយាមនាំឲ្យយើងខឹងដល់កម្រិតណាក៏យើងមិនត្រូវខឹងដែរព្រោះថាខឹងទៅវាអត់ប្រយោជន៍ព្រោះថាខឹងទៅវាអត់បានការចឹងបើខឹងអត់ប្រយោជន៍ខឹងអត់បានការយើងកុំខឹងយើងកុំខឹងចឹងនៅថ្ងៃស្អែកនេះបើតមខឹងបានយើងហេងបើតមខឹងបានយើងមានលៀបមានជ័យប៉ុន្តែបើតមខឹងមិនបានចាប់ផ្ដើមមានសេចក្តីក្រោធហើយចាប់ផ្ដើមក្តៅក្រហាយហើយចាប់ផ្ដើមហើយគឺនាំនៅរឿងមិនល្អចូលមកនៅក្នុងក្រុមគ្រួសារនាំមកនៅភាពខាតបង់សម្រាប់យើងអញ្ចឹងថ្ងៃស្អែកផ្ដាំម្ដងទៀតអ្នកកើតឆ្នាំរោងគឺក្តៅក្រហាយអញ្ចឹងបើចង់បាត់ក្តៅក្រហាយកុំខឹងហើយបើចង់បាត់ខឹងកុំមាត់ហើយបើចង់បើចង់បើចង់មានលៀបអាហ្នឹងកុំខឹងណាអញ្ចឹងកាន់ធัวខន្តីឲ្យបានជាប់អញ្ចឹងលោកអ្នកកើតឆ្នាំរោងស្អែកតមកុំខឹងបើទោះបីគេនាំរឿងដាក់យើងបើទោះបីគេថាម៉េចដាក់យើងយើងកុំតបយើងកុំតដែរណាអញ្ចឹងសូមជូនពរឲ្យកូនចៅកើតឆ្នាំរោងនេះធ្វើមកឆ្លងឲ្យផុតឲ្យរឿងខឹងគេនឹងកុំខឹងឲ្យសោះជូនពរឲ្យមានលៀបមានជ័យជូនពរឲ្យសុខសប្បាយជូនពរឲ្យលុយហូរចូលជូនពរឲ្យដុល្លារហូរចូលបាទបន្តបន្តភ្ជាប់សេចក្តីទៀតសូមទាយបន្តទៀតសម្រាប់លោកអ្នកកើតឆ្នាំរោងការធ្វើដំណើរទៅទីជិតទីឆ្ងាយគឺល្អអត់មានបញ្ហាអីទេការចរចាមុខចំនួនជួញដូរការចរចាកិច្ចការងារផ្សេងផ្សេងគឺរលូនណាអត់មានបញ្ហាអីដែលមករាំងស្ទះអត់មានបញ្ហាអីដែលមកធ្វើឲ្យយើងនឹងពិបាកយើងនឹងកើតទុកយើងមិនសុខចិត្តយើងអីអត់មានទេណាបាទអញ្ចឹងសូមជូនពរឲ្យកូនចៅទាំងអស់ហេងឲ្យកូនចៅទាំងអស់ទទួលបាននៅលៀបទទួលបាននៅជ័យទទួលបាននៅសុខទទួលបាននៅចម្រើនមានលៀបមានជ័យមានមាសមានប្រាក់មានលុយហូរចូលអញ្ចឹងជូនពរឲ្យសំណាងល្អជូនពរឲ្យជោគជ័យជូនពរឲ្យរីករាយធ្វើដំណើរទៅទីជិតទីឆ្ងាយគឺសុខសប្បាយលុយហូរចូលធ្វើដំណើរទៅណាក៏បានលៀបបាទសេចក្តីស្នេហាផ្អែមល្ហែមលុយកាក់មាសប្រាក់ហូរចូលអញ្ចឹងលោកអ្នកដែលកើតឆ្នាំរោងគឺសូមឲ្យលោកអ្នក comment លេខសំណាងដែលលោកគ្រូបានដាក់ជូនបាទលេខសំណាងដែលលោកគ្រូបានដាក់ជូនគឺលេខ234 comment លេខ234ហើយ share វីដេអូលោកគ្រូដាក់លេខ234ចំណែកឯពណ៌សំណាងសម្រាប់លោកអ្នកដែលកើតនៅថ្ងៃស្អែកលោកអ្នកដែលកើតនៅឆ្នាំរោងហ្នឹងគឺសូមឲ្យលោកអ្នក comment លេខ234ហើយពណ៌ពណ៌ទឹកមាសអញ្ចឹងលោកអ្នកអាចពាក់អាវពណ៌ទឹកមាសណាសម្រាប់លោកអ្នកកើតឆ្នាំរោងគឺហេងគឺជោគជ័យគឺសុខសប្បាយគឺហេងណាបាទចម្រើនជោគជ័យរីករាយសំណាងល្អអញ្ចឹងអរគុណណាស់សម្រាប់លោកអ្នកដែលកើតនៅឆ្នាំរោងជូនពរឲ្យមានលៀបជូនពរឲ្យមានជ័យជូនពរឲ្យចម្រើនរុងរឿងជូនពរឲ្យសុខសប្បាយបន្ទាប់មកទៀតលោកគ្រូសុំទស្សទាយជូនជូនបន្តទៀតសម្រាប់កូនចៅដែលកើតនៅឆ្នាំម្សាញ់អញ្ចឹងលោកអ្នកដែលកើតឆ្នាំម្សាញ់គឺរាសីរបស់អស់លោកអ្នកមិត្តជុំដែរនៅថ្ងៃស្អែកហ្នឹងណាបាទលោកអ្នកដែលកើតនៅឆ្នាំម្សាញ់រាសីរបស់អស់លោកអ្នករាសីមធ្យមណាបាទសម្រាប់លោកអ្នកកើតឆ្នាំម្សាញ់អញ្ចឹងពណ៌សំណាងសម្រាប់លោកអ្នកកើតឆ្នាំម្សាញ់គឺលេខ638គឺលេខ638ណាបាទលោកអ្នកកើតឆ្នាំម្សាញ់លេខសំណាងគឺលេខ638លេខ638ណាបាទចឹងរាសីលោកអ្នកដែលកើតឆ្នាំម្សាញ់គឺរាសីមធ្យមលេខសំណាងគឺលេខ638ពណ៌សំណាងគឺពណ៌បៃតងចឹងលោកអ្នកដែលកើតឆ្នាំម្សាញ់នៅថ្ងៃស្អែកនេះសូមឲ្យលោកអ្នកបាទ comment លេខ638ហើយពាក់អាវពណ៌បៃតងពាក់អាវពណ៌បៃតងណាស្អែកហ្នឹងចឹងទៅទីណាក៏ដោយទៅចិត្តទៅឆ្ងាយទៅណាក៏ដោយសូមឲ្យអឺលោកអ្នកពាក់អាវពណ៌បៃតងពាក់អាវពណ៌បៃតងណាបាទពាក់អាវពណ៌បៃតងទៅចឹងយើងនឹងទទួលបានលៀបទទួលបានជ័យទទួលបានហេងហើយទទួលបានសុខទទួលបានចម្រើនในស្អែកហ្នឹងលោកអ្នកកើតឆ្នាំម្សាញ់ពាក់អាវពណ៌បៃតងថ្ងៃស្អែកនេះការងារលក់ដូររកស៊ីគឺរលូនអត់មានបញ្ហាអីទេបាទលក់ដូរដាច់ណាអ្នកលក់បាយលក់បាយដាច់អ្នកលក់កាទៀវលក់កាទៀវដាច់អ្នកលក់កាហ្វេលក់កាហ្វេដាច់អ្នកលក់លេលក់លេដាច់អ្នកលក់ស្វាយលក់ស្វាយដាច់អ្នកលក់បង្អែមលក់បង្អែមដាច់អ្នកលក់ម្ជូរលក់ម្ជូរដាច់ណាបាទអញ្ចឹងលក់ដាច់ធម្មតានៅថ្ងៃស្អែកហ្នឹងអត់មានបញ្ហាអីដែលមករាំងស្ទះទេអ្នកដែលរកលុយគឺរកលុយបានធម្មតាអត់មានអីទេ ណាបាទឆ្នាំម្សាញ់ថ្ងៃស្អែកនិយាយស្ដាប់គ្នាឲ្យបានណាលក់ដូរចំនួនជួញដូរលក់អីលក់នងដាច់ណាកូនណាបាទលក់បាយលក់ដាច់លក់កាទៀវលក់ដាច់លក់កាហ្វេលក់ដាច់លក់បបរលក់ដាច់លក់ចាប់អួយលក់ដាច់លក់ឆាខ្វៃលក់ដាច់ទាំងអស់ណាបាទលក់ដាច់គ្រប់យ៉ាងទាំងអស់អត់មានណាថាលក់មិនដាច់ទេលក់ដាច់ធ្វើដំណើរទៅទីចិត្តទីឆ្ងាយក៏មិនអីដែរអ្នកកើតឆ្នាំម្សាញ់គឺធ្វើដំណើរមានសុវត្ថិភាពធ្វើដំណើរប្រកបដោយសុវត្ថិភាពអត់មានបញ្ហាអីទេប៉ុន្តែថ្ងៃស្អែកនេះសុំម្យ៉ាងសុំសុខភាពប្រយ័ត្នមែនតើអ្នកកើតឆ្នាំម្សាញ់ណាបាទអ្នកខ្លះឈឺតាំងពីល្ងាចនឹងទៅហើយអ្នកកើតឆ្នាំម្សាញ់អ្នកខ្លះឈឺតាំងពីល្ងាចនឹងទៅហើយប៉ុន្តែមិនអីទេណាបាទឈឺក៏មិនឈឺខ្លាំងអីដែរឈឺហើយជាវិញទេប៉ុន្តែពាក្យថាឈឺគ្មានអ្នកណាចង់បានគ្មានអ្នកណាហៅគ្មានអ្នកណារកទេប៉ុន្តែគ្រាន់តែថាលេខលោកអ្នកកើតឆ្នាំម្សាញ់ហ្នឹងបើតាមមើលទៅគឺថ្ងៃស្អែកហ្នឹងជាបំផុតទេឈឺបាទអញ្ចឹងអ្នកខ្លះដូចជំរាបអញ្ចឹងអត់ស្រួលខ្លួនចាប់ពីល្ងាចហ្នឹងទៅហើយបាទអត់ស្រួលខ្លួនចាប់ពីល្ងាចហ្នឹងទៅហើយអញ្ចឹងថែរក្សាសុខភាពឲ្យបាននៅថ្ងៃស្អែកនេះមើលតែមិនស្រួលទេប្រញាប់ញ៉ាំថ្នាំមើលតែមិនស្រួលទេប្រញាប់កុសខ្យល់មើលតែមិនស្រួលទេប្រញាប់ទទួលទានអាហារដោយការយកចិត្តទុកដាក់កុំហូបរបស់ផ្អែមពេកកុំហូបតកកកុំហូបអីចឹងណាស្អែកហ្នឹងព្រោះថាមេឃក្តៅកាលណាមេឃក្តៅតែយើងទទួលទានរបស់អស់ហ្នឹងគឺធ្វើឲ្យយើងហ្នឹងអាចឈឺបាទតែឈឺអត់ស្រួលណាអត់ស្រួលខ្លួនទេអញ្ចឹងពិបាកមួម៉ៅក្តៅក្រហាយអញ្ចឹងស្អែកកូនចៅដែលកើតនៅឆ្នាំម្សាញ់បាទបាទគឺអឺលោកអ្នកដែលកើតនៅឆ្នាំម្សាញ់នេះគឺសូមឲ្យកូនចៅទាំងអស់ប្រយ័ត្នប្រយែងសុខភាពបាទប្រយ័ត្នប្រយែងសុខភាពឲ្យមែនតែននៅថ្ងៃស្អែកនឹងប្រយ័ត្នណាប្រយ័ត្នឲ្យច្រើនមែនតែនសុខភាពប្រយ័ត្នប្រយ័ត្នតិចទៅណាប្រយ័ត្នសុខភាពបន្តិចទៅថ្ងៃស្អែកនឹងបាទអញ្ចឹងសូមជូនពរណាឲ្យកូនចៅដែលកើតឆ្នាំម្សាញ់ហ្នឹងគឺប្រយ័ត្នសុខភាពហើយកុំឲ្យឈឺបើតាមជើងលេខកូនចៅថាឈឺប៉ុន្តែយើងកុំឈឺយើងកុំឈឺបើវាជាឆ្ងាយឲ្យអស់ទៅអាឈឺហ្នឹងឲ្យជាទៅណាបាទអញ្ចឹងយើងនឹងទទួលបានជោគជ័យយើងនឹងទទួលបានភាពរីកចម្រើនល្អមកវិញហើយហើយការធ្វើដំណើរទៅទីជិតទីឆ្ងាយអត់អីទេបានប្រាប់ឲ្យស្នេហាក៏អត់អីដែរបាទគឺស្អែកឆ្នាំម្សាញ់គឺតមតែម្យ៉ាងទេតមឈឺថ្ងៃស្អែកគឺតមតែម្យ៉ាងទៅគឺតមឈឺអញ្ចឹងសូមលោកអ្នកកុំឈឺណាបាទកុំឈឺឲ្យសោះប្រាប់ខ្លួនឯងថាកុំឈឺហើយខ្ញុំសូមជូនពរណាកុំឲ្យឈឺសូមទោសបារមីទេវតាវត្ថុស័ក្តិសិទ្ធិនៅក្នុងលោកជួយតាមថែរក្សាការពារដល់កូនចៅប្រុសស្រីទាំងអស់បាទសូមកុំឲ្យឈឺកុំឲ្យឈឺណាកុំឲ្យឈឺហើយបើឈឺហើយធ្វើម៉េចអានឹងបើឈឺហើយគ្មានអាណាចង់អីមានតែទ្រាំទៅមានតែអត់ធ្មត់ទៅមានតែប្រឹងប្រែងទៅអានឹងក៏វានឹងជាវិញដែរណាបាទអត់អីទេជូនពរជូនជ័យជូនជោគជូនលៀបជូនជ័យជូនហេងជូនសុខជូនចម្រើនដល់កូនចៅទាំងអស់បាទឲ្យជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនឲ្យមានលុយមានកាក់មានមាសមានប្រាក់ហូរចូលដុល្លារហូរចូលណាស្កឹមស្កៃបាទចូលទាំងអស់បាទហេងហេងទាំងអស់គ្នាអរគុណណាបាទអញ្ចឹងចប់ពីម្សាញ់ចូលដល់មមីចូលដល់មមីណាបាទឆ្នាំខាលខ្ញុំបានមើលឲ្យហើយហើយប៉ុន្តែកូនមកអត់តាន់អញ្ចឹងពេលដែលឪមើលចប់ចាំកូនមើលឡើងវិញណាកូនណាបាទអត់អាចនិយាយបានវិញទេអត់អាចនិយាយបានវិញទេណាកូនពៅណាបាទ I am sorry សុំទោសណាបាទព្រោះមើលឲ្យហើយហើយមិននិយាយឡើងវិញទេដោយសារយើងមានឆ្នាំដល់2 10មកឥឡូវនេះបើនិយាយបកក្រោយវិញអានឹងអត់បានអញ្ចឹងលោកគ្រូអត់មានលុបវីដេអូចោលណាកូនអញ្ចឹងពេលដែលលោកគ្រូ live ចប់កូនអាចមើលម្ដងទៀតបានណាបាទអាចមើលម្ដងទៀតបានសម្រាប់ឆ្នាំរបស់យើងណាអញ្ចឹងទៅសិនហើយរត់ភ្លើងទៅសិនហើយបើចង់ទៅម្ដងទៀតអានឹងចាំរត់ភ្លើងបកក្រោយមកវិញអត់មែនអាចនិយាយឡើងវិញបានទេណាបាទសម្រាប់កូនចៅដែលកើតនៅឆ្នាំមមីណាសម្រាប់កូនចៅដែលកើតនៅឆ្នាំមមីគឺរាសីរបស់លោកអ្នកនៅថ្ងៃស្អែកនេះឡើងខ្ពស់ត្រដែតសម្រាប់កូនចៅដែលកើតនៅឆ្នាំមមីរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះឡើងខ្ពស់ត្រដែតណាបាទគឺរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតមមីឡើងខ្ពស់ត្រដែតបាទបាទមមីឡើងខ្ពស់ត្រដែតណាបាទលេខសំណាង174ពណ៌សំណាងពណ៌បៃតងចាស់បាទលេខសំណាងលេខ174ពណ៌សំណាងពណ៌បៃតងចាស់បងប្អូនស្គាល់ពណ៌បៃតងចាស់ទេពណ៌បៃតងចាស់ហ្នឹងគឺអឺគេហៅពណ៌ពណ៌នេះពណ៌ស្ពៃជ្រក់ពណ៌ស្ពៃជ្រក់ណា នេះពណ៌បៃតងចាស់ប្រហែលជាពណ៌ដូចដូចដូចខ្ញុំពាក់ហ្នឹងណាបាទដូចខ្ញុំពាក់ហ្នឹងពណ៌ស្លាយពណ៌បៃតងចាស់ពណ៌ស្លាយណាសម្រាប់កូនចៅដែលកើតឆ្នាំមមីអញ្ចឹងមមីរាសីឡើងខ្ពស់ត្រដែតលេខសំណាង174ពណ៌សំណាងពណ៌បៃតងចាស់អញ្ចឹងនៅថ្ងៃស្អែកកូនចៅសិស្សគុណទាំងអស់ដែលកើតនៅឆ្នាំមមីដែលកើតនៅឆ្នាំមមីគឺរាសីរបស់យើងឡើងខ្ពស់ត្រដែតអញ្ចឹងកិច្ចការងារលក់ដូររកស៊ីកិច្ចការងារប្រកបមុខរបរអាជីវកម្មជំនួញជួញដូរកិច្ចការងារធ្វើនៅរឿងរ៉ាវផ្សេងផ្សេងគឺរមែងទទួលបាននៅសុខរមែងទទួលបាននៅចម្រើនរមែងទទួលបាននៅលៀបរមែងទទួលបាននៅជ័យណាបាទបានសុខបានចម្រើនបានលៀបបានជ័យបានលុយកាក់ហូរចូលបានមាសប្រាក់ហូរចូលបានអ្វីអ្វីហូរចូលមកឆ្នាំមមីអញ្ចឹងគឺរាសីឡើងខ្ពស់តដែតបាទរាសីឡើងខ្ពស់តដែតអញ្ចឹងកាលណារាសីឡើងខ្ពស់តដែតលុយកាក់ហូរចូលមកហើយមាសប្រាក់ហូរចូលមកហើយហេងហើយជោគជ័យហើយរីកចម្រើនហើយអញ្ចឹងសូមជូនពរឲ្យកូនចៅទាំងអស់បាទឲ្យមានលៀបមានសំណាងឲ្យទទួលបាននៅជោគជ័យឲ្យហេងចឹងទៅឲ្យលុយកាក់កូនចៅក៏មកក៏ហេងដែរចឹងសូមឲ្យកូនចៅហេងសូមឲ្យកូនចៅជោគជ័យសូមឲ្យកូនចៅសំណាងល្អហើយសូមឲ្យកូនចៅទាំងអស់រីកចម្រើនសម្រាប់លោកអ្នកដែលកើតឆ្នាំមមីអញ្ចឹងកូនចៅដែលកើតឆ្នាំមមីព្រលឹមឡើងស្អែកភ្ញាក់ពីគេកឡើងគិតរឿងល្អធ្វើល្អងូតទឹកឲ្យស្អាតសិតសក់អញ្ជើញទៅបំពេញការងារអញ្ជើញទៅលក់ដូររកស៊ីអញ្ជើញទៅធ្វើកិច្ចការងារអីផ្សេងផ្សេងតាមទម្លាប់ណាអញ្ជើញទៅធ្វើកិច្ចការងារអីតាមទម្លាប់អ្នកធ្លាប់ធ្វើការធ្វើការអ្នកលក់ដូរគឺលក់ដូរអ្នកធ្វើអីគឺនៅធ្វើនឹងគឺលោកអ្នកនឹងល្អលោកអ្នកនឹងជោគជ័យលោកអ្នកនឹងរីកចម្រើនលោកអ្នកនឹងមានលុយហូរចូលកាលណាតែលោកអ្នកជោគជ័យហេងរីកចម្រើនលុយហូរចូលហើយអ្វីអ្វីគ្រប់យ៉ាងក៏សុខអ្វីអ្វីគ្រប់យ៉ាងក៏ចម្រើនហើយអ្វីអ្វីគ្រប់យ៉ាងក៏វារលូនទៅតាមនឹងដែរអញ្ចឹងសូមជូនពរឲ្យកូនចៅទាំងអស់នៅថ្ងៃស្អែកនេះមិនត្រឹមតែលៀបមិនត្រឹមតែជ័យហូរចូលហើយឲ្យសบายចិត្តទៀតណាបាទមិនលៀបមិនជ័យហូរចូលហើយយើងអត់សូវសบายចិត្តអានឹងក៏អត់សូវល្អដែរអញ្ចឹងសូមឲ្យកូនចៅទាំងអស់មានលៀបមានសំណាងមានលៀបមានជ័យហើយហេងហើយចម្រើនរុងរឿងហើយក៏លុយកាក់ហូរចូលហើយក៏សบายចិត្តអារឿងសบายចិត្តនេះគឺជារឿងមួយដែលត្រូវតែមានអារឿងដែលយើងគិតអីដែលល្អនេះក៏ត្រូវតែមានហើយយើងក៏ចាំទទួលយកលៀបចាំទទួលយកជ័យចាំទទួលយកនៅសេចក្តីសុខសេចក្តីចម្រើនទាំងអស់គ្នាអញ្ចឹងនៅថ្ងៃស្អែកនេះកូនចៅកុំភ្លេចកើបលៀបកើបជ័យយើងកុំភ្លេចកើបលុយកើបសម្បត្តិយើងកុំភ្លេចកើបនៅអ្វីដែលជាហេងហេងរបស់យើងណាពីព្រោះថាហេងទាំងអស់នេះគឺយើងទាំងអស់គ្នាយើងអាចនាំវាយកមកដាក់នៅក្នុងខ្លួនយើងបានយើងនាំវាយកមកដាក់នៅក្នុងខ្លួនរបស់យើងបានអញ្ចឹងកូនចៅកុំភ្លេចណាស្អែកហ្នឹងកុំភ្លេចបើកលៀបកុំភ្លេចបើកជ័យកុំភ្លេចបើកសេចក្តីសុខកុំភ្លេចបើកនៅសេចក្តីចម្រើនខ្លួនយើងអញ្ចឹងអបអរសាទរសម្រាប់កូនចៅដែលកើតនៅឆ្នាំអឺមមីគឺមានលៀបមានជ័យមានលុយហូរចូលណាបាទគឺល្អណាស់បាទអត់អីទេកូនយិនសុកឌីលោកគ្រូខ្ញុំលក់ដីនៅហើយមួយនឹងច្បាប់ហើយនៅក្នុងក្រអត់ដឹងសរសេរថាម៉េចណាកូនកូនយិនសុកឌីបាទអញ្ចឹងកូនចៅមនុស្សយើងម្នាក់ម្នាក់គឺយើងត្រូវចេះសន្សំរឿងល្អសន្សំរឿងល្អគឺយើងបានល្អសន្សំនៅសេចក្តីសុខគឺយើងបានសុខសន្សំនៅសេចក្តីចម្រើនគឺយើងបាននៅសេចក្តីចម្រើនអញ្ចឹងយើងទទួលបាននៅលៀបជ័យយើងទទួលបាននៅហេងយើងទទួលបាននៅអ្វីអ្វីគ្រប់យ៉ាងណាបាទគឺសូមជូនពរឲ្យកូនចៅទាំងអស់បានសុខបានចម្រើនបានលុយបានកាក់មានប្រាក់ហូរចូលអញ្ចឹងសូមជូនពរណាបាទសូមជូនពរឲ្យហេងទាំងអស់គ្នាឲ្យលុយហូរចូលទាំងអស់គ្នាអញ្ចឹងកូនចៅកុំភ័យកូនចៅកុំព្រួយគឺកូនចៅមានលៀបមានជ័យកូនចៅមានអ្វីអ្វីគ្រប់យ៉ាងណាបាទអត់អីទេមានអ្វីអ្វីគ្រប់យ៉ាងគឺលុយកាក់មាសប្រាក់នឹងហូរចូលហើយសម្រាប់កូនចៅដែលកើតនៅឆ្នាំមមីជូនពរជូនជ័យសុខសប្បាយណាបាទអញ្ចឹងអ្នកណាខ្លះដែលកើតឆ្នាំមមីសូមខមមិនលេខសំណាងនៅថ្ងៃស្អែកនេះណា បាទលេខសំណាងនៅថ្ងៃស្អែកនេះគឺលេខ174លេខ174ណាបាទអញ្ចឹងរាសីរបស់យើងដោយលោកគ្រូបានជំរាបអញ្ចឹងថាវាមានឡើងមានចុះរាសីបាទវាមានឡើងមានចុះវាមានធ្លាក់វាមានឡើងអញ្ចឹងបើសិនជាយើងចេះគ្រប់គ្រងចេះប្រយ័ត្នប្រយែងហើយមានលោកគ្រូអ្នកប្រាប់កូនថាអូថ្ងៃនេះឡើងថ្ងៃនេះចុះត្រូវធ្វើម៉េចធ្វើមកតាមទៀតអាហ្នឹងគឺកូនសប្បាយចិត្តហើយកូនគឺរីករាយអាចទទួលយកបានអត់មានបញ្ហាអីទេណាបាទអញ្ចឹងលោកគ្រូសូមជូនពរដល់កូនចៅដែលកើតនៅឆ្នាំមមីហ្នឹងនៅថ្ងៃស្អែកសូមឲ្យមានលៀបមានជ័យសូមឲ្យហេងណាគ្រប់ជួរថ្ងៃរះពេលណាមានលៀបពេលហ្នឹងបាទថ្ងៃរះពេលណាជោគជ័យពេលហ្នឹងថ្ងៃរះពេលណាល្អពេលហ្នឹងបាទអញ្ចឹងកូនចៅទាំងអស់គ្នាណាអ្នកណាក៏ចង់បានហេងដែរអ្នកណាក៏ចង់បានលៀបដែរអ្នកណាក៏ចង់បានជ័យដែរអ្នកណាក៏ចង់បានសេចក្តីសុខអ្នកណាក៏ចង់បានសេចក្តីចម្រើនដែរអញ្ចឹងបើសិនជាយើងចង់បានលៀបបានជ័យហើយបើយើងមិនបានដូចបំណងគឺអ្វីអ្វីវាមិនដែលដូចបំណងមនុស្សយើងប៉ងទេណាបាទប៉ុន្តែគ្រាន់តែជំរាបជូនថាយើងមាននៅក្នុងការជួយលើករាសីយើងឲ្យល្អវិញយើងមាននៅក្នុងការជួយកែប្រែនៅរាសីរបស់យើងពីអាក្រក់មកល្អវិញបានណាពីអាក្រក់មកល្អវិញបានអត់មានបញ្ហាអីទេអញ្ចឹងសម្រាប់កូនចៅនារីមិត្តនារីណាដែលមានបញ្ហាលក់ដូរមិនដាច់ដែលមានបញ្ហាណាដែលមិនសូវសប្បាយចិត្តដែលមានបញ្ហារាសីចុះដែលមានបញ្ហារាសីមិនឡើងឆ្លោះប្រកែកគ្នាលក់ដូរមិនដាច់ស្មុកស្មាញផ្លូវចិត្តច្រើនគិតច្រើនតលតមេះតលពុទ្ធោហោកលុយអត់សល់ណាគេមិនសងលុយលក់ដូរមិនដាច់រាសីចុះណាយអូនដាក់អរិយជន់ធ្វើអីមិនជោគជ័យធ្វើអីមិនសប្បាយចិត្តធ្វើអីមិនរីកចម្រើនគឺលោកគ្រូមហាជុំមានខ្សែកពាក់លើករាសីនេះបាទខ្សែកពាក់លើករាសីនេះគឺចិត្តអស់ហើយអញ្ចឹងបងប្អូនកូនចៅណាដែលចង់បានដែលកំពុងតែមានរាសីដាក់រាសីចុះរកស៊ីលក់ដូរមិនដាច់មិនសូវមានលៀបមិនសូវមានជ័យអីគឺកូនចៅអាចជាវនៅប្រភេទខ្សែកនេះយកទៅពាក់បានខ្សែកនេះគឺជាប្រភេទខ្សែកបាទកំតិចមាសថៃដែលមើលទៅដូចរបស់ពិត100%ប៉ុន្តែគេហៅខ្សែកមង្គលខ្សែកហុងស៊ុយខ្សែកមង្គលខ្សែកហុងស៊ុយនេះជំរាបជូនបងប្អូនថាបន្តោងនេះគឺជាបន្តោងត្បូងធម្មជាតិបាទត្បូងធម្មជាតិគេហៅបន្តោងសត្វពីសៀវដែលជាប្រភេទសត្វហុងស៊ុយដែលជាប្រភេទសត្វស៊ីហើយមិនជុះអញ្ចឹងខ្សែកនេះបងប្អូនយកទៅពាក់បានយកទៅពាក់បានណាបាទសម្រាប់មិត្តនារីពាក់ឲ្យបងប្អូនរាសីឡើងពាក់ឲ្យលក់ដូរដាច់ពាក់ឲ្យជោគជ័យពាក់ឲ្យរីកចម្រើនហើយមួយខ្សែនេះជាវជូនបងប្អូនតម្លៃពិសេសណាមួយខ្សែតែ35ដុល្លារទេព្រីសេវាដឹកមួយខ្សែ35ព្រីសេវាដឹកណាបាទអញ្ចឹងខ្សែកលៀបខ្សែកសំណាងខ្សែកហុងស៊ុយនេះគឺបងប្អូនកូនក្មួយអាចជាវពាក់បានមួយខ្សែតម្លៃ35ព្រីសេវាដឹកមួយខ្សែតម្លៃ35ព្រីសេវាដឹកណាបាទអញ្ចឹងសម្រាប់បងប្អូនដែលកើតនៅឆ្នាំទាំង12ជូតឆ្លូវខាលថោះរោមសាញ់មមីមម៉ែវករកាចកលអញ្ចឹងលោកអ្នកដែលមានបញ្ហារាំងស្ទះគិតអីមិនលិចគិតអីមិនចេញរាសីចុះរាសីធ្លាក់ណាធ្វើអីមិនជោគជ័យធ្វើអីមិនរីកចម្រើនលោកអ្នកអាចជាវនៅខ្សែកនេះពាក់បានមួយខ្សែតម្លៃ35ដុល្លារខ្ញុំព្រីសេវាដឹកបាទទាយដល់ឆ្នាំមមីមមីនឹងទាយហើយទៅអីកូនមមីនឹងទាយហើយណាឥឡូវចូលដល់មម៉ែអញ្ចឹងណាបាទអូទាយដល់ឆ្នាំមម៉ែកូនអរគុណណាបាទអរគុណអញ្ចឹងបានន័យថាមមីនឹង already ហើយបាទកូនគឹមហួងអរគុណណាមមី already ឥឡូវចូលដល់ឆ្នាំមម៉ែគឺមម៉ែរាសីស្អែកនេះគឺមធ្យមណាអ្នកកើតឆ្នាំមម៉ែរាសីស្អែកមធ្យមលេខសំណាងគឺលេខ274ណាបាទឆ្នាំមម៉ែរាសីមធ្យមពណ៌សំណាងពណ៌សបាទខ្សែកទិញទុកក្នុងកាបូបបានកូនទុកក្នុងកាបូបបានណាបាទអញ្ចឹងឆ្នាំមម៉ែរាសីមធ្យមលេខសំណាងគឺលេខ274ពណ៌សំណាងគឺពណ៌សអញ្ចឹងសម្រាប់កូនចៅដែលកើតនៅឆ្នាំមម៉ែសូមកូនចៅ comment លេខ274សូមកូនចៅ comment លេខ274ហើយជួយ share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ274ណាឆ្នាំមម៉ែលេខសំណាងគឺលេខ274បាទពណ៌សំណាងគឺពណ៌សអញ្ចឹងលោកអ្នកដែលកើតឆ្នាំមម៉ែណា comment លេខសំណាងហើយស្អែកពាក់អាវពណ៌សណាបានលៀបបានជ័យបានសំណាងល្អតាលោកអ្នកកើតឆ្នាំមម៉ែមិញនេះសូមលោកអ្នក អឺ comment លេខសំណាងគឺលេខ274បាទពណ៌សំណាងពណ៌សនៅថ្ងៃស្អែកនេះលោកអ្នកកើតឆ្នាំមមែជំរាបជូនថាខ្វល់ខ្វាយចិត្តច្រើនតិចថ្ងៃស្អែកនឹងស្មុកស្មាញចិត្តបន្តិចណាខ្វល់ខ្វាយចិត្តច្រើនហើយស្មុកស្មាញចិត្តច្រើនទៀតលោកអ្នកកើតឆ្នាំមមែស្អែកអត់សូវសប្បាយចិត្តទេស្អែកអត់សូវរីករាយទេប៉ុន្តែឈើបៀមទឹកឆាប់ពុកមនុស្សកើតទុកឆាប់ស្លាប់អញ្ចឹងលោកអ្នកដែលកើតឆ្នាំមមែសូមជំរាបជូនថាកុំពិបាកចិត្តច្រើនពេកកុំកើតទុកច្រើនពេកនៅថ្ងៃស្អែកហ្នឹងលេយ៉ាងម៉េចធ្វើចិត្តឲ្យសប្បាយឲ្យរីករាយណាអ្វីដែលប្រុងកើតគឺវាកើតអ្វីដែលវាមិនគួរកើតគឺវាមិនគួរកើតទេអញ្ចឹងកុំគិតរឿងទុកមុនកុំពិបាកចិត្តណាដើរមកជំហានបោះស្រាយមកជំហានហើយចូលចងចាំថាទេវតាមិនបិទផ្លូវសម្រាប់មនុស្សលោកទេទេវតាមិនបិទផ្លូវសម្រាប់មនុស្សលោកទេអញ្ចឹងកូនចៅដែលកើតនៅឆ្នាំមមែហ្នឹងសូមឲ្យកូនចៅទាំងអស់ធ្វើចិត្តឲ្យសប្បាយពីព្រោះស្អែកហ្នឹងគឺលោកអ្នកអត់សូវសប្បាយចិត្តប្រហែលទេសម្រាប់លោកអ្នកដែលកើតឆ្នាំមមែហ្នឹងគឺរៀងខ្វល់ខ្វាយចិត្តច្រើនគិតច្រើនណាគិតរឿងបានប្រយោជន៍ខ្លះគិតរឿងអត់បានប្រយោជន៍ខ្លះប៉ុន្តែมันជាអ្វីទេលោកគ្រូអត់មានអីទេមានតែជូនពរណាឲ្យសុខចម្រើនឲ្យសុខសប្បាយទាំងអស់គ្នាឆ្នាំមមែណាបាទធ្វើដំណើរទៅទីជិតទីឆ្ងាយអីឲ្យជួបតែនឹងសេចក្តីសុខធ្វើដំណើរទៅទីជិតទីឆ្ងាយឲ្យជួបតែនឹងរឿងសប្បាយចិត្តសូមជូនពរឲ្យសុខសប្បាយសូមជូនពរឲ្យហេងសូមជូនពរឲ្យរកស៊ីមានបានសូមជូនពរឲ្យលោកដូរដាច់ណាស្អែកប៉ុន្តែថ្ងៃស្អែកនេះបាទថ្ងៃស្អែកនេះឆ្នាំមមែគឺលក់ដូរអីធម្មតាប៉ុន្តែអត់សូវសប្បាយចិត្តអត់សូវសប្បាយចិត្តណាអត់សូវសប្បាយចិត្តទេមិនដឹងកើតអីទេអញ្ចឹងជូនពរឲ្យហេងណាជូនពរឲ្យសុខសប្បាយទាំងអស់គ្នាឲ្យលក់ដូរដាច់ឲ្យសុខចម្រើនឲ្យហេងទាំងអស់គ្នាទៅសម្រាប់លោកអ្នកដែលកើតឆ្នាំមមែអញ្ចឹងសូមឲ្យលោកអ្នកសប្បាយចិត្តរីករាយណាបាទសម្រាប់លោកអ្នកដែលកើតឆ្នាំមមែទាំងអស់គ្នាហេងហេងជោគជ័យហេងហេងរីកចម្រើនហេងហេងលក់ដូរដាច់ហេងហេងសុខសប្បាយណាកូនណាបាទអរគុណជូនពរឲ្យសុខសប្បាយឲ្យហេងហេងអញ្ចឹងអ្នកឆ្នាំមមែស្អែកកុំខ្វាយខ្វល់ចិត្តណាបាទអារ៉ាឌីគាត់ថាឆ្នាំមមែចង់បានប្តីហើយកូនហើយកុំនិយាយចឹងកូនឯងចង់បានប្តីតែឯងសោះចេះថាឲ្យគេព្រោះឆ្នាំមមែច្រើនណាស់នៅក្នុងហ្នឹងកូនគ្រូច្រើនណាស់កើតឆ្នាំមមែមិនកើតតែកូនមួយណាអញ្ចឹងជូនពរណាបាទអរគុណណាអរគុណច្រើនសំណាងល្អហេងហេងជោគជ័យបាទបន្ទាប់មកទៀតកូនចៅដែលកើតនៅឆ្នាំវកបាទឆ្នាំវកណាឆ្នាំវករាសីរបស់យើងគឺឡើងខ្ពស់ត្រដែតរាសីឆ្នាំវកឡើងខ្ពស់ត្រដែតណានៅថ្ងៃស្អែកហ្នឹងហើយពណ៌សំណាងគឺពណ៌ត្នោតលេខសំណាងគឺ479បាទអញ្ចឹងរាសីលោកអ្នកដែលកើតនៅឆ្នាំវករាសីរបស់លោកអ្នកនៅថ្ងៃស្អែកហ្នឹងឡើងខ្ពស់ត្រដែតបាទលេខសំណាងគឺ479ពណ៌សំណាងគឺពណ៌ brown លោកអ្នកស្គាល់ brown ណាពណ៌ត្នោតណាបាទពណ៌ brown អង់គ្លេសគេហៅ brown ពណ៌ខ្មែរយើងគេហៅពណ៌ត្នោតអញ្ចឹងឆ្នាំវោករាសីស្អែកនេះគឺឡើងខ្ពស់ទៅដែតអញ្ចឹងការងារលក់ដូររកស៊ីចំនួនជួញដូរអីអាជីវកម្មអីគឺរីកចម្រើន គឺលក់ដូរដាច់គឺសុខសប្បាយគឺហេងគឺមានលៀបមានជ័យគឺចម្រើនរុងរឿងអញ្ចឹងលោកគ្រូសូមជូនពរឲ្យកូនចៅទាំងអស់ដែលកើតនៅឆ្នាំវោកហ្នឹងសូមឲ្យមានលៀបមានជ័យមានលុយមានកាក់មានមាសមានប្រាក់ហូរចូលដុល្លារហូរចូលហេងហេងណាបាទអញ្ចឹងសូមជូនពរណាលោកអ្នកដែលកើតឆ្នាំវោកហ្នឹងគឺស្អែកលុយហូរចូលហើយស្អែកហេងហើយមានលៀបមានជ័យហើយអញ្ចឹងលោកអ្នកកើតឆ្នាំវោកលេខសំណាងលេខ479ណាបាទលេខសំណាង479ពណ៌សំណាងគឺពណ៌ត្នោតសូមជូនពរឲ្យហេងណាសូមជូនពរឲ្យជោគជ័យសូមជូនពរឲ្យរីកចម្រើនសូមជូនពរឲ្យចម្រើនរុងរឿងគ្រប់យ៉ាងទាំងអស់សម្រាប់លោកអ្នកដែលកើតនៅឆ្នាំវោកបន្ទាប់មកទៀតសូមជូនពរបាទបន្ទាប់មកទៀតសូមទាយដោយកូនចៅដែលកើតឆ្នាំរកាឆ្នាំរកាណាបាទឆ្នាំរការាសីមធ្យមលេខសំណាងគឺ800អូសំទោស988លោកអ្នកដែលកើតឆ្នាំរកាលេខសំណាង988ពណ៌សំណាងពណ៌ស្លាទុំរាសីមធ្យមលោកអ្នកដែលកើតឆ្នាំរកាគឺអឺរាសីរបស់លោកអ្នកមធ្យមលេខសំណាង988ឆ្នាំរកាថ្ងៃស្អែកនេះសบายចិត្តខ្លះមិនសบายចិត្តខ្លះរីករាយខ្លះមិនរីករាយខ្លះ ដោយសារស្អែកនឹងកូនចៅឆ្នាំរកាអន់ចិត្តច្រើនអន់ចិត្តច្រើនជាមួយនឹងគូស្នេហ៍អន់ចិត្តច្រើនជាមួយនឹងគូសង្សារអន់ចិត្តច្រើនជាមួយប្តីប្រពន្ធអន់ចិត្តច្រើនជាមួយនឹងអ្នកដែលនៅជុំវិញខ្លួនអញ្ចឹងធ្វើម៉េចវាកំសត់ឲ្យកើតមកសម្រាប់អន់ចិត្តអីអ្នកកើតឆ្នាំរកាហ្នឹងអញ្ចឹងកុំអន់ចិត្តអីណាបើអន់ចិត្តឲ្យល្អឡើងវិញអន់ចិត្តឲ្យត្រូវគេវិញកុំអន់ចិត្តណាស្អែកអន់ចិត្តយ៉ាងណាក៏អត់ធ្មត់ស្អែកអន់ចិត្តយ៉ាងណាក៏រីករាយស្អែកអន់ចិត្តយ៉ាងណាក៏សប្បាយចិត្តណាកុំតបកុំតកុំឆ្លោះកុំប្រកែកអីណាព្រោះស្អែកនេះរៀងអន់ចិត្តច្រើនអន់ចិត្តហ្នឹងមិនមែនអន់ចិត្តមួយកូនចៅមិនមែនអន់ចិត្តមួយអ្នកដទៃទេអន់ចិត្តជាមួយស្នេហាហ្មងអន់ចិត្តជាមួយសង្សារហ្មងអន់ចិត្តជាមួយប្តីហ្មងអន់ចិត្តជាមួយប្រពន្ធហ្មងអញ្ចឹងណាបាទអញ្ចឹងជូនពរកូនសុខសប្បាយសំណាងល្អជូនពរហេងហេងណាបាទអរគុណណាស់អញ្ចឹងលោកអ្នកកើតឆ្នាំរការាសីមធ្យមលេខសំណាងគឺ988ពណ៌សំណាងពណ៌ស្លាទុំស្អែកពាក់អាវពណ៌ពណ៌ស្លាទុំណាបាទគឺជូនពរហេងសំណាងល្អជោគជ័យអញ្ចឹងជូនពររីករាយជូនពរហេងទាំងអស់គ្នាប៉ុន្តែស្អែកកុំអន់ចិត្តច្រើនពេកណាអ្នកកើតឆ្នាំរកាបើលឺឲ្យសូមមេត្តាប្រាប់កុំអន់ចិត្តកុំឆ្លោះកុំប្រកែកកុំខឹងពីព្រោះថាវាអត់បានប្រយោជន៍អីទេណាអ្នកកើតឆ្នាំរកាបន្ទាប់មកទៀតចូលដល់អ្នកកើតឆ្នាំចវិញម្ដងបាទឆ្នាំចរាសីស្អែកឡើងខ្ពស់ត្រដែតឆ្នាំចរាសីស្អែកឡើងខ្ពស់ត្រដែតណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំចគឺរាសីឡើងខ្ពស់ត្រដែតបាទរាសីឡើងខ្ពស់ត្រដែតណាកិច្ចការងាររកស៊ីលក់ដូរណាចំនួនជួញដូរអីអាជីវកម្មអីគឺរីកចម្រើនហើយហេងទៀតថ្ងៃស្អែកហ្នឹងអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំចគឺរាសីរបស់អស់លោកអ្នកហេងណាស់បាទហេងមែនតើណាកូនចៅហេងខ្លាំងទៀតនោះស្អែកហ្នឹងអញ្ចឹងហេងហ្នឹងលេខសំណាងហ្នឹងលេខប្រមាណណោះឆ្នាំចហ្នឹងគិតតែរាយរាប់រាយរាប់ប្រាប់ហ្នឹងភ្លេចប្រាប់លេខសំណាង693លោកអ្នកដែលដែលដែលកើតឆ្នាំចរាសីឡើងខ្ពស់ត្រដែតលេខសំណាង693ពណ៌សំណាងគឺពណ៌ស៊ីលៀបចឹងលោកអ្នកដែលកើតឆ្នាំចគឺពណ៌សំណាងពណ៌ស៊ីលៀបណាពណ៌ស៊ីលៀបចឹងពណ៌ស៊ីលៀបបងប្អូនស្គាល់ទេគឺពណ៌អីទៅណាបាទស្គាល់ទេពណ៌ស៊ីលៀបពណ៌អញ្ចេះលើកបង្ហាញទៀតពណ៌វ៉ែនតាលគូនេះអាហ្នឹងគេឲ្យស៊ីលៀបនេះស៊ីលៀបណាបងប្អូនណាបាទចឹងលេខសំណាងគឺលេខ906 693ចឹងលោកអ្នកដែលកើតឆ្នាំចគឺរាសីឡើងខ្លាំងការលក់ដូររកស៊ីប្រកបរបរអាជីវកម្មអីផ្សេងផ្សេងសម្រាប់លោកអ្នកដែលកើតឆ្នាំចគឺល្អគ្រប់យ៉ាងថ្ងៃស្អែកហេងថ្ងៃស្អែកមានលៀបថ្ងៃស្អែកមានជ័យថ្ងៃស្អែកសុខសប្បាយថ្ងៃស្អែកសុខចម្រើនថ្ងៃស្អែកហេងថ្ងៃស្អែកល្អសេចក្តីស្នេហាផ្អែមល្ហែមល្អុកល្អឿនណាបាទជោគជ័យរីកចម្រើនថ្ងៃស្អែករាសីលៀបជ័យបើកហើយណាឆ្នាំចអត់អីទេបាទហេងហេងសុខសប្បាយហេងហេងជោគជ័យប៉ុន្តែមិនសូវមានអ្នកយល់ចិត្តទេផឹងយ៉ាងណាក៏គេមិនយល់ចិត្តគេមើលមិនឃើញក្តីល្អរបស់យើងណាកុំខ្វល់ពីណាមើលមិនឃើញទេហើយទៅសំខាន់ឲ្យយើងមានក្តីសុខខ្លួនយើងចឹងអរគុណណាស់បាទសម្រាប់លោកអ្នកដែលកើតនៅឆ្នាំចបន្ទាប់មកទៀតលោកគ្រូសូមទស្សទាយជូនដល់កូនចៅដែលកើតនៅឆ្នាំកុលឆ្នាំកុលរាសីសម្រាប់ថ្ងៃស្អែកគឺមធ្យមឆ្នាំកុលរាសីថ្ងៃស្អែកមធ្យមពណ៌សំណាងពណ៌ទឹកសមុទ្រលេខសំណាងគឺលេខ278ចឹងសូមឲ្យកូនចៅដែលកើតនៅឆ្នាំកុលគឺ comment លេខ278 share វីដេអូលោកគ្រូដាក់លេខ278ពណ៌សំណាងគឺពណ៌ទឹកសមុទ្រលោកអ្នកដែលកើតនៅឆ្នាំកុលរាសីរបស់អស់លោកអ្នកគឺនៅថ្ងៃស្អែកមធ្យមការងារលក់ដូររកស៊ីចំនួនជួញដូរអីនៅថ្ងៃស្អែកនេះគឺល្អណាល្អច្រើនមែនទែនអត់មានបញ្ហាអីទេប៉ុន្តែសុខភាពអត់សូវល្អឆ្នាំកុលថ្ងៃស្អែកសុខភាពអត់សូវល្អទេមានអ្នកចំណែននិន្ទាឈ្នាននេះក៏ច្រើនចឹងថ្ងៃស្អែកលោកអ្នកប្រយ័ត្នពីរយ៉ាងប្រយ័ត្នទី1ឆ្នាំកុលប្រយ័ត្នសុខភាពប្រយ័ត្នទី2ប្រយ័ត្នគេចំណែននិន្ទាឈ្នាននេះចឹងសូមប្រយ័ត្ននៅចំណុច2នឹងជាចាំបាច់សូមប្រញាប់នៅប្រយ័ត្នចំណុច2នឹងជាចាំបាច់ណាប្រយ័ត្នសុខភាពប្រយ័ត្នគេចំណែនប្រយ័ត្នគេឈ្នាននេះចឹងគេចំណែនគេនិន្ទាឈ្នាននេះយើងមិនអាចទៅចាប់មាត់គេមកឲ្យគេមកចំណែនយើងទេប៉ុន្តែយើងធ្វើចិត្តឲ្យត្រជាក់ធ្វើចិត្តឲ្យទលាយកុំខ្វល់ណាអ្នកឯងថាមិនថាទៅអ្នកឯងធ្វើមិនធ្វើទៅយើងមិនតបយើងមិនតយើងអ្នកឈ្នះចឹងលោកអ្នកដែលកើតឆ្នាំចសូមជូនពរឲ្យសុខសប្បាយសូមជូនពរឲ្យហេងចឹងលេខសំណាងគឺលេខ278 លេខសំណាងគឺលេខ278ហើយទទួលបានលៀបទទួលបានជ័យទទួលបានហេងទាំងអស់គ្នាអញ្ចឹងសុខសប្បាយសំណាងល្អជោគជ័យបាទជោគជ័យរីកចម្រើនហេងហេងទាំងអស់គ្នាណានៅថ្ងៃស្អែកហ្នឹងអញ្ចឹងសូមជូនពរឲ្យបានលៀបបានជ័យឲ្យហេងទាំងអស់គ្នាសម្រាប់កូនចៅដែលកើតនៅឆ្នាំឆ្នាំអីឆ្នាំអឺកុលកូនពៅគេណាឲ្យហេងឲ្យជោគជ័យឲ្យរីកចម្រើនអញ្ចឹងលោកគ្រូទស្សទាយចប់ហើយនៅថ្ងៃនេះសម្រាប់កូនចៅដែលកើតនៅ